នៅពេលនេះសូមស្វាគមន៍ប្រិយមិត្តមកជួបជាមួយនឹងអ្នកស្រីដាលីនសេឡាមួយផ្លែតសិននោះមកនៅពីលើកទឹកចិត្តខ្លីដែលឆ្លុះបញ្ចាំងពីប្រារតីថារសានិងការផ្គត់ផ្គង់មកពីព្រះជាម្ចាស់ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយកញ្ញាវណ្ណចន្ទាសូមស្វាគមន៍ប្រិយមិត្តមកកាន់នេតិពាក្យលើកទឹកចិត្តក្រោមប្រធានបទពេលដែលព្រះជាម្ចាស់មានបន្ទូលចាទូរស័ព្ទរបស់លោកចនបានរោឡើងហើយនេះជាការទេទូរស័ព្ទមួយដែលគ្មានឪពុកម្ដាយណាម្នាក់ចង់លើឡើយកូនស្រីវ័យជំទង់របស់គាត់ដែលទើបតែទទួលបានបើកបរនោះបានជួបនៅគ្រោះថ្នាក់ចរាចរណ៍តើលោកចននឹងទៅរកនាងដែរឬទេចាបន្តិចក្រោយមកលោកចនបានទៅដល់ទីតាំងកើតហេតុហើយអង្គុយនៅចិញ្ចើមផ្លូវជាមួយនឹងកូនស្រីរបស់គាត់ដោយរង់ចាំឲ្យប៉ូលីសមកធ្វើកំណត់ហេតុនៅគ្រោះថ្នាក់មួយនោះដែលបានធ្វើឲ្យខូចខាតឡានទាំងស្រុងតែមិនបង្កគ្រោះថ្នាក់ដល់រាងកាយមនុស្សឡើយមួយរំពេចនោះលោកចនក៏ចាប់ផ្ដើមមានអារម្មណ៍ខឹងយ៉ាងខ្លាំងហើយគាត់ក៏បានស្ដីបន្ទោសកូនរបស់គាត់នៅក្នុងចិត្តថាហេតុអ្វីវាបើកបរមិនប្រយ័ត្នអញ្ចឹងតើវាមិនដឹងទេឬអីបើធ្វើប្រហែសវាអាចនឹងគ្រោះថ្នាក់ដល់ជីវិតនោះនៅពេលដែលគាត់កាន់តែគិតច្រើនអំពីរឿងនេះគាត់កាន់តែមានអារម្មណ៍ខឹងចំពោះកូនស្រីរបស់គាត់យ៉ាងខ្លាំងព្រៃមជ្ឈទីមត្រីរំពេចនោះក៏មានអ្វីមួយទាញចំណាប់អារម្មណ៍របស់គាត់វាជាក្រដាស់មួយសន្លឹកដែលកំពុងតែអណ្ដែតក្នុងប្រឡាយទឹកតាមដងផ្លូវនៅពេលដែលគាត់ខំប្រឹងមើលកាន់តែជិតគាត់បានឃើញថានេះជាមេរៀនអធិប្បាយថ្ងៃអាទិត្យមួយដែលមានកន្លែងបំពេញចន្លោះរបស់ក្រុមជំនុំគាត់ហើយចំណងជើងនៃមេរៀននោះគឺការរំងាប់កំហឹងរបស់អ្នកពេលនោះគាត់ក៏លូកដៃទៅយកក្រដាស់នោះទាំងញញឹមនិងគិតក្នុងចិត្តថាព្រះជាម្ចាស់ពិតជាមានភាពច្នៃប្រឌិតខ្លាំងណាស់ក្នុងការទាក់ទាញចំណាប់អារម្មណ៍របស់យើងជាការពិតណាស់ព្រះអង្គមានបន្ទូលមកកាន់យើងនៅក្នុងរបៀបដ៏ប៉ិនប្រសប់ជាច្រើនពេលខ្លះទ្រង់មានបន្ទូលពេលដែលយើងអានព្រះគម្ពីរដែលជាព្រះបន្ទូលរបស់ទ្រង់ពេលខ្លះទៀតទ្រង់ដាក់ខគម្ពីរមួយនៅក្នុងគំនិតយើងជាខមួយដែលយើងបានទៅទិញជាច្រើនឆ្នាំកាលពីយើងនៅកុមារហើយពេលខ្លះទៀតនោះព្រះជាម្ចាស់មានបន្ទូលតាមរយៈមិត្តភក្តិម្នាក់ដែលផ្ដល់ដំបូលមានស្របតាមព្រះគម្ពីរដល់យើងមានពេលខ្លះទៀតព្រះជាម្ចាស់មានបន្ទូលនៅក្នុងដួងចិត្តរបស់យើងជាមួយនឹងសំឡេងដ៏ទទូចបែបស្ងប់ស្ងាត់មួយបើមានភាពចាំបាច់ព្រះអង្គថែមទាំងអាចបណ្ដែតព្រះរាជសាររបស់ទ្រង់មកកាន់យើងនៅក្នុងប្រឡាយទឹកទៀតផងសំណួរសួរថាតើអ្នកកំពុងតែស្ដាប់ដែរឬទេព្រះជាម្ចាស់ធ្លាប់មានបន្ទូលទៅកាន់ប្រជារាស្ត្រទ្រង់ថាពេលយើងហៅអ្នករកគ្នាមិនបានឆ្លើយសោះហើយពេលដែលយើងនិយាយអ្នករកគ្នាមិនបានឮឡើយគឺអ្នករកគ្នាបានប្រព្រឹត្តអាក្រក់នៅនឹងភ្នែកយើងហើយបានរើសយករបស់ដែលយើងមិនចូលចិត្តវិញនៅក្នុងព្រះគម្ពីរអេសាយចំពុក65ខ12វាពិតជាគួរឲ្យសោកស្ដាយណាស់លោកយ៉ាកបមានប្រសាសន៍ថាចូលឲ្យគ្រប់គ្នាបានឆាប់នឹងស្ដាប់ក្រនឹងនិយាយហើយយឺតនឹងខឹងដែរព្រះគម្ពីរយ៉ាកបចំពុក1ខ19បន្ទាប់មកគាត់ក៏បានបន្ថែមទៀតថាកុំគ្រាន់តែស្ដាប់ឡើយចូលប្រព្រឹត្តតាមព្រះបន្ទូលផងលោកយ៉ាកបអើយនេះពិតជាដំបូលមានដ៏ល្អមែនអំបញ្ញមិញនេះលោកអ្នកនាងទើបតបានតាមដានស្ដាប់ជាមួយនឹងពាក្យលើកទឹកចិត្តខ្លីតាមរយៈអ្នកស្រីដាលីនសេឡាសម្រាប់ព័ត៌មានបន្ថែមនិងចង់ស្វែងរកធនធានផ្សេងទៀតសូមចូលទៅកាន់គេហទំព័រ www.guideline.org និងបើមានចំណាប់អារម្មណ៍យ៉ាងណាចំពោះកម្មវិធីនេះសូមផ្ញើអ៊ីមែលទៅកាន់ info@guideline.org សូមអរគុណសូមព្រះប្រទានពរ